ជាបរដ្ឋដល់ច្រើនកកប្រមាណជិត 10000 នាក់មកពីបណ្ដាខេត្តនានាបានមកប្រមូលផ្ដុំគ្នានៅមុខសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី 14 ខែមករាឆ្នាំ 2014 ការប្រមូលផ្ដុំក្រុមប្រជាពលរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់នេះបន្ទាប់ពីមាននៃការកោះអញ្ជើញលោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជានិងមេបកប្រឆាំងទាំងពីរគឺលោកសំរងស៊ីនិងលោកកឹមសុខាឲ្យចូលខ្លួនទៅស្រ័យបំភ្លឺក្នុងករណីស្រដៀងគ្នាមួយគឺពីបទញុះញង់ឲ្យកម្មករនិងប្រជាពលរដ្ឋធ្វើបាតកម្មព្រមទាំងករណីផ្ទុះអំពើហិង្សាកាលពីពេលថ្មីនេះទៅតាមការកោះហៅរបស់ព្រះរាជអាជ្ញារងអមសាលាដំបងលោកហ៊ៀនសុភ័ក្រលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងនៅទីស្នាក់ការគណៈបកនៅមុខអ្នកសារព័ត៌មានថាបើតាមការស្ដាប់ការសាកសួររបស់ព្រះរាជអាជ្ញាលោកសំរងស៊ីពុំបានជាប់តាក់ទងនឹងការបង្កអំពើហិង្សាណាមួយឡើយតែបើមានជាប់ពាក់ព័ន្ធនឹងសម្ពាធនយោបាយណាមួយនោះអាចនឹងមានបញ្ហាបន្តទៅមុខទៀតលោកក៏បានថ្លែងទៅកាន់ក្រុមប្រជាពលរដ្ឋនៅមុខសាលាដំបងរាជធានីភ្នំពេញថាយើងត្រូវតែបន្តការតស៊ូដោយអហិង្សាជាបន្តទៅមុខទៀតលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងទៅកាន់អ្នកគាំទ្រថាការចូលខ្លួនមកបំភ្លឺនេះគឺជាការជំរុញឲ្យមានការស្វែងរកការពិតហើយត្រូវតែបន្តតស៊ូស្វែងរកការពិតដើម្បីឲ្យប្រជាពលរដ្ឋទទួលបានយុត្តិធម៌គ្រប់គ្នាលោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាបានមានប្រសាសន៍ថាការចូលខ្លួនមកស្រ័យបំភ្លឺនេះគឺក្នុងករណីផ្ទុះបាតុកម្មរបស់កម្មករនិងការផ្ទុះអំពើហិង្សាដែលបណ្ដាលឲ្យមានមនុស្សស្លាប់និងរងរបួសនាពេលថ្មីនេះលោកបានបន្ថែមថាការកោះអញ្ជើញលោករោគនិងមេគណៈបកប្រឆាំងទាំងពីរមានភាពស្រដៀងគ្នាដោយរូបលោកផ្ទាល់ត្រូវបានចោទសួរថាហេតុអ្វីបានជារូបលោកទៅចូលរួមនៅទីលានប្រជាធិបតេយ្យនិងករណីដែលលោកទៅទីក្រុងបាវិតព្រមទាំងករណីកម្មកររបស់អ្នកទៅតវ៉ាមុខក្រសួងការងារជាដើមមិនមានការបញ្ជាក់ណាមួយថាលោករងឈុននិងមេបកប្រឆាំងទាំងពីរនឹងត្រូវចូលខ្លួនមកស្រាយបំភ្លឺក្នុងករណីនេះជាលើកទី2នោះទេ